មានតនហុនកុំភ្លេចជួយ share ទាំងអស់គ្នាចាំបានអបត់អីគេតៃឡែនណឺកើតៃឡែនណឺកើហ្នឹងឯងបងប្អូននេះមីស្អីគេនេះវាជាម្ចាស់បត់ហ្នឹងបងប្អូនឈ្មោះវាឈ្មោះមីកតែបងប្អូនណាហ្នឹងហើយក្នុងវីដេអូនេះគេកំពុងអង្គុយយំសោកបោកប្រាណថាហេតុអ្វីបានជាផលិតផលរបស់ចិនវាយលុកចូលពេញទីផ្សារប្រទេសថៃតែម្ដងជាពិសេសគឺរបស់ copy ហើយប្រជាជនថៃហ្នឹងលែងប្រើរបស់ថៃហើយប្រើតែរបស់ចិនទេម៉េចចង់មើលងាយប្រជាជនចៅហ្នឹងថាខ្លាយជាអ្នកក្រអស់ហើយចង់មើលងាយផលិតផលចិនថាធូរថ្លៃមែនអត់បងប្អូនជួយ share បានច្រើនវីដេអូនេះដើម្បីឲ្យដឹងថានេះមីមួយនេះវាកំពុងមើលងាយប្រទេសចិនថារបស់ប្រទេសចិនហ្នឹងអត់ល្អដូចរបស់ថៃអើយហើយវាបានសួរទៅថ្នាក់លើវាថាអញ្ចេះហេតុអ្វីបានជាបដ ாய் ឲ្យប្រទេសចិនហ្នឹង copy អ្វីគ្រប់យ៉ាងពីប្រទេសថៃដូចនោះដូចហើយយកទៅលក់នៅក្នុងប្រទេសថៃឥឡូវនេះប្រជាជនថៃលែងប្រើប្រាស់របស់ថៃហើយប្រើតែរបស់ចិនទេអញមិនចង់និយាយបហាទេអញចង់និយាយថាចេះមកពីប្រទេសថ្ងៃឥឡូវនេះវាคล้ายខ្លួនជាប្រទេសលហេមលហាមហើយណាបងប្អូនមិនមែនថាចង់និយាយអីទេផលិតផលរបស់ចិនយើងដឹងស្រាប់ហើយគឺមានតម្លៃធូរមែនតែនហើយឥឡូវនេះប្រជាជន 90% ហើយទៅប្រើរបស់ចិនវិញទោះបីគុណភាពរៀងអន់ជាងថៃក៏ដោយសារអីដឹងស្រាប់តែហើយដោយសារតាវាคล้ายជាប្រទេសលហេមលហាមជាងគេលើពិភពលោកហើយមិនយូរទេឥឡូវមានតារាមួយនេះវាចេញមកយំសោកហើយវានឹងបាត់បង់ប្រាក់យ៉ាងតិចក៏100លានបាតដែរព្រោះផលិតផលដែលវាកំពុងលក់ហ្នឹងគឺគ្មានអ្នកទិញទេបងប្អូនអបអរសាទរផងណាមីកតាមីតៃឡែនណឺកតៃឡែនរលេខសអូនព័ត៌មានក្តៅមួយកុំភ្លេចជួយ share ទុកធ្វើភ័ស្តុតាងហើយនឹង share ឲ្យប្រជាជនខ្មែរយើងក្នុងប្រទេសក្រៅប្រទេសនិងអន្តរជាតិបានឃើញពីសន្តានរបស់ចៅសៀមចាគឺកាលពីយប់មិញតែម្ដងថ្ងៃទី30ខែ5 2026សៀមវាបានប្រកាសថាវានឹងបើកឲ្យភ្ញៀវទេសចរក្នុងស្រុកនិងក្រៅស្រុកចូលទស្សនាប្រាសាទតាកវីនិងតំបន់ភ្នំ350ដែលជាតំបន់ទេសចរថ្មីរបស់វាចានៅថ្ងៃទី6ទី7ខែ6 2026នេះបងប្អូននេះហើយគឺជាភ័ស្តុតាងស្រស់ដែលវាបង្ហាញទៅពិភពលោកថាវាគឺជាចៅមុខស្រស់ចៅពេញទីតែម្ដងបងប្អូនអូយពិភពលោកអ្នកណាក៏ដឹងដែរថាទឹកដីទាំងអស់នោះគឺជាទឹកដីរបស់កម្ពុជាឥឡូវវាបានប្រកាសថាវាបើកឲ្យភ្ញៀវទេសចរចូលមកលេងតំបន់ទេសចររបស់វាគឺតំបន់ទេសចរថ្មីស្រឡាងតែម្ដងបងប្អូនអញ្ចឹងចាំកាលបានយើងត្រូវ share ទៀត share ឲ្យបានច្រើនបងប្អូនទុកធ្វើភ័ស្តុតាងចាហើយដើម្បីឲ្យអន្តរជាតិបានឃើញថានេះហើយសន្តានចៅសៀមវាគិតថាអីគេរបស់ហែងមែនណាដីដែលហែងកំពុងកាន់កាប់ខុសច្បាប់នេះអ្នកណាគេមិនដឹងហាហែងធ្វើទៅអាកពូចោគិតបានល្អឆ្លាតចេះចុះមកស្រុកថៃមុនបើសិនជាទុកឲ្យស្ដេចថៃនឹងអាចវ៉ែបនោះចុះទៅវៀតណាមវិញវៀតណាមដឹងតែចប់ដោយបរិបូរហ្មងហើយមានមេរៀនចិនហើយឡាវជាសំអាងហើយអញ្ចឹងបានគាត់សុកចិត្តអញទៅស្រុកថៃហ្មងមិនបាច់ឲ្យឯងមកស្រុកអញទេព្រោះប្រទេសវៀតណាមឥឡូវនេះគ្រោះធម្មជាតិធ្ងន់ធ្ងរហ្នឹងក៏មិនសូវចាញ់ថៃប្រហែលដែរខ្លាចឲ្យស្ដេចថៃចុះទៅធ្ងន់លើសដើមទៀតនាយករដ្ឋមន្ត្រីវៀតណាមចុះមកស្រុកថៃដើម្បីរឹតចំណងការទូតហ្នឹងរយៈពេល50ឆ្នាំហើយក៏ប្រាប់ឲ្យថៃនឹងដោះស្រាយជាមួយនឹងកម្ពុជានឹងដោយសន្តិវិធីតាមច្បាប់ត្រឹមត្រូវទៅអញ្ចឹងបានអាចវ៉ែបអនុទានខំប្រឹងរូតរះមកពីបារាំងមកជួបនាយករដ្ឋមន្ត្រីវៀតណាមដើម្បីបញ្ចុះបញ្ចូលគេឲ្យបើកទំនិញឲ្យវានាំចូលពីស្រុកថៃទៅវៀតណាមជួយទិញទំនិញវាផងអីចឹងអាចឲ្យទំនិញវាចូលទៅវៀតណាមហើយអាចបញ្ចេញមកស្រុកខ្មែរបានអញ្ចឹងឧទាហរណ៍ដូចខ្ញុំបានធ្វើវីដេអូអញ្ចឹងថាពួកអាថៃនឹងរត់គ្រប់ច្រកទាំងអស់ទៅច្រកអន្តរជាតិប្រទេសគ្រប់ប្រទេសដែលពាក់ព័ន្ធជាមួយវានឹងវារត់ទៅទាំងអស់ព្រោះឥឡូវហ្នឹងនៅក្នុងប្រទេសវានឹងកំពុងតែស្លឈាមហើយប្រជាជនបាតកម្មពេញទឹកពេញដីហ្នឹងតវ៉ាផុសរាល់ថ្ងៃជេរអាខ្ទីនឡើងផ្អើប្រទេសហើយប្រជាជនថៃសួររដ្ឋាភិបាលអាខ្ទីនថាគិតយ៉ាងម៉េចឥឡូវសេដ្ឋកិច្ចប្រទេសថៃនឹងអត់ដើរទេប្រជាជនបិទផ្ទះសំណាក់បិទអូតែលបិទផ្សារបិទអីអស់លេងហើយបិទທາງបិទអីហ្នឹងឥឡូវម្នាក់ចង់ពាក់កណ្ដាលប្រទេសនៅដេកស៊ីហើយតែអាខ្ទីនហ្នឹងគិតយ៉ាងម៉េចឥឡូវរដ្ឋាភិបាលថៃស្លអាចរត់ឆ្វេងឆ្វាយពេញហ្នឹងហើយមិនដឹងទៅពឹងអាណាខ្លះទេអញ្ចឹងហើយបានប្រឹងស្ទុះស្ទាយកចិត្តវៀតណាមយកចិត្តឡាវទៅជួយគេក្នុងរូងក្នុងអីណានោះតាមពិតជនជាតិបរទេសទេអ្នកជួយមិនមែនពួកអាថៃនោះទេអានោះទៅមួយថ្ងៃអាសាក់ពេញខ្លួនហ្នឹងទៅមួយថ្ងៃឈឺបដ ாய் គិតទៅពួកអាពូជសាសដេរឆានថៃនេះវាសម្ដែងតាំងពីលើរហូតដល់ក្រោមសម្ដែងតាំងពីស្ដាច់រហូតដល់ប្រជារាស្ត្រអញអស់សំណើស្ដាច់ថៃដល់នាយករដ្ឋមន្ត្រីវៀតណាមចុះមកដល់ទឹកដីថៃតែហ្មងនេះខ្ជិលឲ្យឡើងទៅគិតមិនទេណោះស្ដាច់ថៃយូរទៅមើលទៅដូច AI អញ្ចឹងឥឡូវគួយហាមាត់ទៅថ្មឹងស្ងាផាមាត់ប្រហែលជាបដាសាហើយនឹងកម្ពុជានឹងចិត្តចូលដល់ហើយព្រោះឥឡូវនឹងធ្វើមាំងថ្មឹងនេះឥឡូវអត់មានវិញ្ញាណក្នុងខ្លួនហ្មងដូច AI អញ្ចឹងទៅលេលើដោយអាកូនអត់ខុសទេថៃ
ยภัยคลวนสลอเชียไม่เหมือนเนี่ยอันจังให้บานรถรอเวียดนามมาช่วยเชิญเกมาดาวประเทศไทยให้เอาพอประโยชน์เกเฉินครั้งหน้าบางเกโปรเมานั่งนำใบไอ้ช่วยดอสไลเศรษฐกิจมาประเทศไทยอย่าเลยกระปงแต่ยับคลังแมนแตนให้เหมือนเนี่ยเธอเธออ๋อจ้าสำได้ลอยนั่งก็เป็นแต่ขนมปูหนูบกดุบเดือบไปเหมือนเธอไม่กระตือเพลินนาเต้เชี่ยวไปแซ่อาจจะไว้หนูยังแกหนูให้มันนวดอวดให้ตามปัดไผ่จอยมรายหนูยัยอวดยัยเอาลือดอกประเชียจนไทยบอกประเชียจนไทยนั่งเอาเชื่อตกจัดเวียกับหมอเกเจเวียเปย์นุ่งอาจจะไว้มวยหนูโลกสรบตื้อไทยคือกรบสอบใบยางเลยนี่อันตรายเชียดคือสกัดกอหายโลกวางยีรถไตรกาบรเตจันอมเปียวเนียวไอปัตเตเนียนั่งรวมเคลียร์ประช่างสกัดแบบเพียบไอกระตาเพียกี้แต่งลายนะได้รวมล้องกรมปรักษาสันติสุขยูอันจีได้ขาดโดยอาซีหาสะภูมิเกตกายนึกมุกหลังสเลหลังกับมือมองผู้ไปดังจะบ้านหน้าทาเวียนหนึ่งจันขมายโดยเปียสลอบอมาเสตงนะได้กอดแต่งใหญ่ทาเกเดเยืองดาเกดังเยืองรถเปเกฮอตเกหนึ่งชบดังจำเยืองสำรกวิ่งมาดองจังมาเกทาเนยเลอโลกนี้เมียนเตเปียถามมดท้ายมันโยพอประยอยโยมาดะมกก็ทายเยืองก็ถือแต่จำได้ท่าหายเกถามมดก่อเยืองนั่งเคยพอประยอยบอเกได้หายมุนหนึ่งเกหายเยืองถามมดนั่งก่อเกสำลังเคยพอประยอยทมนั่งบอเยืองได้เกสำลังเคยให้บ้านเกรอบอ่านเยืองจังเปียซาสมัญยังเกทาบอกเนี่ยแต่เป็นแต่มาทายกาบอกนั่งนะบอกบ้านกับบอกเตอแต่อ้อยถมถือตามเพลย์ฉบับวินัยในกองตราได้รอซีรวมขี้อ้อยแต่เยืองคลั่งหนังเมียนตรวบว่ามันควาเตเงียดมาสมรอบอ่านให้บ่เยืองซอยให้สวังควบเว้นมันควาเตเนี่ยได้บอลหน่อยเยืองนั่งชับงวบให้หนึ่งชับบานตรวบปีเยืองปนเยืองโกนเยืองลอยเยืองหนังจังเทอเชี่ยมาจ้าระบอในเยืองตายมาดองวิดีโอนี้ใครในสังคมตะบองบอลกัดโยเลย